បាទខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទដែលមានបំណងចង់រៀនបង្កើតប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សបាទសម្រាប់សិស្សផ្នែកបឋមសិក្សាបាទអញ្ចឹងថ្ងៃនេះខ្ញុំមានឱកាសនឹងបង្រៀនចែកជូនទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាអំពីវិធីបង្កើតប្រព័ន្ធគ្រប់គ្រងបន្ទុកសិស្សសម្រាប់ផ្នែកបឋមសិក្សាបាទអញ្ចឹងកិច្ចការដែលលោកគ្រូអ្នកគ្រូត្រូវរៀនបង្កើតបាទគឺទី1យើងត្រូវបាទមានការបង្កើតជា form login បាទដែលត្រូវមានឈ្មោះអ្នកប្រើប្រាស់ហើយនិងពាក្យសម្ងាត់បាទបន្តមកទៀតយើងមានផ្ទាំង background ដែលយើងត្រូវបង្កើតបែបអញ្ចឹងបាទរួចហើយយើងត្រូវមានបង្កើតប៊ូតុងព័ត៌មានសម្រាប់គ្រូបាទរួចហើយយើងមានប៊ូតុងសម្រាប់ការងារដើមឆ្នាំបាទនេះគឺជាប៊ូតុងសម្រាប់ការងារដើមឆ្នាំបាទរួចហើយយើងមានប៊ូតុងសម្រាប់ការងារចុងឆ្នាំបាទយើងនឹងមានប៊ូតុងសម្រាប់ការងារបន្ថែមបាទហើយនឹងផ្ទាំងខាងមុខនេះគឺជាប៊ូតុងទៅតាមខែនីមួយៗបាទមានដូចជាវត្តមានសិស្សបាទបន្ទុកប្រចាំខែសម្រាប់សិស្សបាទចំណាត់ថ្នាក់ប្រចាំខែតារាងកិត្តិយសបាទមានផ្ទាំងតាមដានការសិក្សារបស់សិស្សបាទតាមខែនីមួយៗបាទហើយយើងក៏មានប៊ូតុងសម្រាប់ប្រឡងឆមាសទី1ហើយនឹងមានកិច្ចការងារសម្រាប់ឆមាសទី1បាទប្រចាំឆមាសទី1ហើយនឹងមានការប្រឡងឆមាសទី2ហើយនឹងមានប្រចាំឆមាសទី2ផងដែរបាទអញ្ចឹងទាំងអស់នេះគឺជាកិច្ចការដែលលោកគ្រូអ្នកគ្រូបាទត្រូវរៀនទៅធ្វើបាទអញ្ចឹងយើងចាប់ផ្ដើមពីចំណុចតូចទៅសិនបាទអញ្ចឹងខ្ញុំគួរតែបង្ហាញឲ្យមើលសិនថាវាមានអីគេខ្លះបាទឧទាហរណ៍ថាការងារដើមឆ្នាំយើងមានប្រវត្តិរូបសិស្សបាទនេះគឺជាផ្ទាំងប្រវត្តិរូបសិស្សបាទមានផ្ទាំងប្រវត្តិរូបសិស្សយើងមានការវិភាគអាយុសិស្សមានបញ្ជីរាយនាមសិស្សបាទមានតារាងព្រីមានវេនសម្អាតប្រចាំសប្តាហ៍មានបញ្ជីសារពើភ័ណ្ឌបាទមានបទបញ្ជាផ្ទៃក្នុងបាទមានការវិភាគប្រចាំសប្តាហ៍មានរចនាសម្ព័ន្ធថ្នាក់រៀនហើយនិងមានការបញ្ចូលរូបថតបាទនិងសម្រាប់ការងារដើមឆ្នាំបាទមានការងារចុងឆ្នាំយើងមានលទ្ធផលដំណាក់ឆ្នាំបានសរសើរសិក្ខាគារឹកបាទពិនិត្យមើលមធ្យមភាពគ្រប់ខែបាទបន្ទុកជួយមីហើយនឹងប្រតិបត្តិបន្ទុកសិស្សបាទហើយយើងនឹងមានការងារបន្ថែមទៀតមានកាតសិស្សមានពាក្យស្នើសុំច្បាប់បាទកិច្ចតែងការបង្រៀនពាក្យស្នើសុំថវិកាបាទបញ្ជីសិស្សខ្ចីសិភៅបាទមានក្របសិស្សបាទមានរូបតារាងទាំង9បាទក្របគ្រូបាទមានក្របគ្រូទី1ក្របគ្រូទី2បាទចឹងខ្ញុំចូលឲ្យមើលតិចទៅបាទនេះគឺជាក្របគ្រូតែទី1និយាយរួមទៅដូចអាសភៅធំរបស់យើងបាទហើយក្របគ្រូទី2មានដូចជាយើងសម្រាប់អាសភៅតូចមានដូចជាសភៅទំនាក់ទំនងមេដាបិតាអក្សរជាដើមបាទទាំងអស់នេះគឺជាកិច្ចការដែលលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទត្រូវរៀនបង្កើតបាទហើយមិនមែនសម្រាប់តែលោកគ្រូអ្នកគ្រូត្រូវរៀនបង្កើតទេសូម្បីតែលោកស្រីដែលមានចំណាប់អារម្មណ៍ចង់រៀនផ្នែកខាងExcel បាទយើងមាន Excel VBA code នៅក្នុងនឹងដូចគ្នាបាទអញ្ចឹងយើងមានអវត្តមានបាទក្នុងអវត្តមាននេះយើងមានការបោះពុម្ពមានពិនិត្យមើលបាទមានលក្ខតារាងមានបង្ហាញតារាងមានការ save ជា PDF បាទការរក្សាទុកទិន្នន័យបាទទាំងអស់នេះគឺយើងប្រើដោយ VBA code បាទសម្រាប់ធ្វើការចងវាជាប្រព័ន្ធបាទឧទាហរណ៍ខែអញ្ចឹងជាពេលដែលយើងត្រូវបដូរលេខបាទឈ្មោះខែគឺវាត្រូវរត់អូតូ
và ta dừng từ phơiយ៉ាងម៉េចដើម្បីវាចេញជាឈ្មោះថ្ងៃបែបនេះបាទនៅក្នុងនឹងផងដែរគឺយើងមានបន្ទុកបាទនេះគឺជាផ្នែកនៃបន្ទុកគឺយើងមានការបោកអូតូនៅក្នុងនេះតើយើងត្រូវចងរបៀបម៉េចបាទត្រូវធ្វើរបៀបម៉េចដើម្បីឲ្យវាបង្ហាញអូតូឲ្យលេខចំណាត់ថ្នាក់អូតូអញ្ចឹងតែយើងត្រូវធ្វើរបៀបម៉េចបាទអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញចែកជូនដល់លោកគ្រូទាំងអស់គ្នាបាទដោយអត់គិតថវិកាអីទេបាទអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូមានចំណាប់អារម្មណ៍ឬក៏លោកលោកស្រីមានចំណាប់អារម្មណ៍ចង់រៀនពីផ្នែកហ្នឹងបាទអញ្ចឹងខ្ញុំនឹងចែកជូននៅចំណេះដឹងដែលខ្ញុំមានទៅដល់លោកគ្រូអ្នកគ្រូក៏ដូចជាលោកលោកស្រីដែលមានចំណាប់អារម្មណ៍បាទផ្នែកកិច្ចការងាររដ្ឋបាលបាទដោយឥតគិតថ្លៃផងដែរបាទគាត់តែសូមឲ្យលោកលោកស្រីទាំងអស់គ្នាបាទជួយ Subscribe នៅលើ Channel របស់ខ្ញុំបាទរួចហើយជួយ Comment ឈ្មោះលោកលោកស្រីហើយនឹងព្រមទាំងaccount Telegram របស់លោកលោកស្រីទៅបាទឈ្មោះក្នុង Telegram របស់លោកលោកស្រីហើយព្រមទាំងដាក់លេខទូរស័ព្ទមកខ្ញុំនឹងaddលោកលោកស្រីចូលទៅក្នុងក្រុមដើម្បីធ្វើការរៀនបង្កើតបាទក៏ដូចជាលោកស្រីមានចម្ងល់អីគឺអាចសាកសួរនៅក្នុងក្រុមបានបាទអញ្ចឹងខ្ញុំបាទសូមអរគុណច្រើនបាទសម្រាប់ការតាមដានទស្សនារបស់លោកស្រីទាំងអស់គ្នាបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយយើងនឹងចាប់ដើមពីមួយចំណុចទៅមួយចំណុចបាទដើម្បីបង្កើតបានទៅជាប្រព័ន្ធទាំងមូលបាទតែយើងត្រូវធ្វើអ្វីខ្លះបាទអញ្ចឹងសូមអរគុណច្រើនបាទសូមជម្រាបលា